សួស្តីប្រិយមិត្តអស់គ្នាថ្ងៃនឹងនាំប្រិយមិត្តអស់គ្នាមកបេះបាទច្រឡំមក flash មកបេះបាទបេះផ្លែឈើម្ដងបាទផ្លែនេះគឺជាផ្លែព្រូនបាទផ្លែព្រូននេះដាំនៅផ្ទះបងនៅខាង basic បាទគាត់ដាំនៅខាងក្រោយផ្ទះរបស់គាត់ដីរបស់គាត់អញ្ចឹងទៅបាទផ្លែច្រើនមែនតែនបាទឃើញអ្នកនរគ្នាផ្លែច្រើនមែនតែនហើយបេះហ្នឹងប្រហែលជា4 5 6គីឡូមកល្អីហ្នឹងបាទមួយធំធំដែរអញ្ចឹងទៅនាំក៏នឹកឃើញថតឲ្យប្រិមិត្តបានឃើញអញ្ចឹងណាហើយផ្លែព្រូននេះបេះយកទៅធ្វើដំណាប់យកធ្វើគេហៅថាប៉ែមប៉ែមហ្នឹងគឺបានសម្រាប់ញ៉ាំពេលព្រលឹមអីដាក់ជាមួយនំប៉័ងអីបានបាទជនជាតិប្រាំងអីចូលចិត្តញ៉ាំណាបាទហើយតាមដើមហ្នឹងគឺដាំមកគឺផ្លែច្រើនមែនតើបងប្អូនបាទហើយចៃដន្យអីថ្ងៃខ្ញុំទៅបោះតង់ហ្នឹងគឺដោយសារតែវាចិត្តទុំបាទវាទុំអញ្ចឹងទៅបើសិនជាຕົកចោលគឺវាធ្លាក់មកត្រូវបោះចោលហើយអញ្ចឹងទៅបានខ្ញុំទៅលេងអញ្ចឹងទៅគាត់ឲ្យបេះទៅចៃគ្នាញ៉ាំអញ្ចឹងណាបាទហើយຕົកបានយូរបងប្អូនបាទផ្លែឈើនេះទុកបានយូរដូចតែយើងដាំខ្លួនឯងអញ្ចឹងទៅទុកបានយូរហើយនេះគឺជាសកម្មភាពដែលខ្ញុំទៅអញ្ចឹងទៅខ្ញុំថតឲ្យប្រិមិត្តបានមើលបានឃើញអញ្ចឹងណាបាទដាក់ចិត្តដាឡើងបេះមួយមួយអញ្ចឹងទៅបាទហើយថ្ងៃហ្នឹងដើរតួជាអ្នកបេះផ្លែឈើបាទធ្វើការបេះផ្លែឈើតែម្ដងអានេះបេះតម្លាក់មកចាប់តម្លាក់មកចាប់កុំឲ្យតម្លាក់ដល់ដីអញ្ចឹងទៅវាខូចហ្នឹងហើយចឹងទៅខ្ញុំឡើងបេះដល់ខាងលើមានអីសុបាយទៅបងប្អូនប្រិមិត្តដាំយ៉ាងនេះខ្ញុំប្រហែលនេះណា fly វាអញ្ចឹងណាបាទ fly វាអញ្ចឹងហើយរសជាតិបើទុំខ្លាំងអញ្ចឹងទៅរៀងផ្អែមតែបើអត់តន់ទុំទេជូអែមជូអែមបើសិនជាស្ត្រីអីត្រូវការអីញ៉ាំទៅជូរຫມត់ល្អបាទចេះຫມត់ល្អជាពិសេសអ្នកមានកូនអីអញ្ចឹងណាអ្នកជួយចិត្តជូរបាទនេះបាទមើលផ្លែវាស្អាតស្អាតណាបាទអត់សូវមានខូចទេអញ្ចឹងណាហើយប្រិមិត្តនៅផ្សារក៏ផ្លែហ្នឹងមានលក់ដែរបាទហើយវាមានអាតុនតុនណាបាទស្រួលញ៉ាំឯផ្លែហ្នឹងវាផ្អែមជូរអែមជូរអែមអញ្ចឹងហើយអាខ្លះទៅវាទុំខ្លាំងអញ្ចឹងទៅផ្អែមបាទបើសិនមិនទុំខ្លាំងគឺអត់សូវផ្អែមហ្មងនេះយើងអាចញ៉ាំមួយអំបិលម្ទេសអីឆ្ងាញ់បាទហើយសកម្មភាពនេះឡើងបេះនៅខាងលើបាទដូចថាដើមហ្នឹងគឺវាស្រួយដែរហើយអត់អាចឡើងទៅជាន់នេះបានទេអញ្ចឹងត្រូវដាក់ចដើដើម្បីឡើងអញ្ចឹងទៅកុំឲ្យបាក់មេឃអីអញ្ចឹងណាបាទហ្នឹងហើយទុកផ្លែឆ្នាំក្រោយទៀតអញ្ចឹងទៅប្រិមិត្តបាទហើយទីធ្លាដីរបស់គាត់ផ្ទះរបស់គាត់នេះធំណាស់អ្នកនរគ្នាអើយបោះតង់ចង់100អ្នកក៏បានដែរបាទធំមែនតែនខាងក្រោយផ្ទះគាត់ហ្នឹងបាទហើយស្មៅឡើងស្អាតតែម្ដងបានប្រិមិត្តជាមើខ្ញុំបេះបានប៉ុណ្ណាអ្នកនរគ្នាជាមើតិចទៀតខ្ញុំដាក់ឲ្យអ្នកនរគ្នាមើអញ្ចឹងណាបាទបេះបានច្រើនមែនតែនណាបាទឡើងចង់5 6គីឡូបាទធ្ងន់ហ្មងនេះប្រិមិត្តមិនញុំឲ្យមើបាទអូមកល្អីហ្មងបាទមកឡៃមកកត្រកនេះមកត្រកទូចនេះបាទហើយឆ្កានេះឈ្មោះរងកោបាទរងកោពូជរបស់រុស្ស៊ីបាទឆ្កានឹងចាស់ឲ្យទៅឌីបងសួរលេងមួយយើងអីចឹងណាបាទនឹងហើយប្រិមិត្តជីវិតកំសាន្តសบายរីករាយជប់ជុំបងប្អូនសាច់ញាតិចឹងទៅមានអីសบายរីករាយបាទរដូវវ៉ាកងបាទរដូវវ៉ាកងអញ្ចឹងទៅក៏មានតែរដូវមួយឆ្នាំនឹងបាទហើយនេះផ្លែអ្នកនរគ្នាល្អល្អមែនតើណាបាទហើយឆ្កែញ៉ាំដែរចូលចិត្តញ៉ាំវានៅជាមួយវាស្គាល់អញ្ចឹងវាញ៉ាំហើយម៉ាក់ក្មេងខ្ញុំបង្ហាញបាទស្អាតស្អាតជីកទៅដើមនេះហើយតាមដើមឯបេះបានប៉ុណ្ណឹងអ្នកនរគ្នាឃើញទេបាទដើមឈើអញ្ចឹងដាំទៅអ្នកមានដីមានអីដាំទៅតើជាស្អាតផងហើយទុកញ៉ាំផងអញ្ចឹងទៅនេះចង់ក្រោយអ្នករកគ្នានេះបេះមកល្អល្អមែនតែនបាទស្អាតស្អាតណា